ទី2នោះគឺថៃហើយទាំងឡាវ4រូបបាទហើយនៅក្នុងការប្រកួតទាំង4ជុំនេះយើងឃើញថាកីឡាករកម្ពុជាគឺធ្វើបានល្អទាំង4បាទបាទទាំងច័ន្ទរតនាមុតក្លឹមខ្មៅឆៃសារានិងសេកសំរួនបាទដោយសារកីឡាករខាងពូល B កីឡាករខាងឡាវហើយនិងថៃគឺធ្វើល្អបានតែម្នាក់ទេគឺណាផុនបញ្ញាដា3រូបទៀតគឺមិនដែរធ្វើបានល្អទេគឺចាញ់ទាំង3រូបតែម្ដងចាញ់ទាំង4រូបបាទហើយទាំង3រូបបាទទាំង3រូបបាទអញ្ចឹងមានន័យថាក្នុងពូល B នេះយើងតម្រូវយក2នាក់ប៉ុន្តែអក្សរដោយសារកីឡាករខាងពូល B កីឡាករថៃឡាវនឹងគឺអត់មានទទួលជ័យម្នាក់បាទបើសិនជាឈ្នះតែមកប្រកួតសម្រាប់3រូបនោះក៏មានកៅអីនៅវគ្គពាក់កណ្ដាលដៃព្រាត់ដែរគឺឆៃសារាក៏គ្មានសិទ្ធដែរបាទប៉ុន្តែដោយសារអ្នកទាំង4នោះគឺមានអីថាមានតែនាំភពពេជ្រដើមមួយរូបទេបាទដែលមានសមត្ថភាពបាទអញ្ចឹងយើងក៏ជឿរកកលាករខ្មែរអន្តរជាតិកម្ពុជាដែលនៅក្នុងគេបាទគឺយើងសម្រាប់សម្រាំងឆៃសារាយកមកដាក់នៅក្នុង2ចំនួនកលាករថៃទាំងឡាយទៅរួចតែមានសមត្ថភាពហើយក៏សូមលំអិតបន្តិចសម្រាប់កលាករសេកកម្រួនជាមួយនឹងឆៃសារាហេតុអ្វីបានយើងយកឆៃសារាមកដល់វគ្គនេះដោយសារឆៃសារាគេធ្វើបានល្អជាងសេកកម្រួនគេប្រកួតប្រដួតឯគូបានលឿនជាងសេកកម្រួនប្រកួតចុងក្រោយនេះឆៃសារាប្រដួតឯគូឲ្យសន្លប់ក្នុងទឹកទី2ហើយចំណែកសេកកម្រួនប្រដួតឯគូឲ្យសន្លប់នៅក្នុងទឹកទី4បាទបាទអញ្ចឹងមានន័យថាឆៃសារាគេធ្វើបានល្អជាងអញ្ចឹងឆៃសារាបានមានកៅអីដល់វគ្គពាក់កណ្ដាលផ្លាច់ព្រាត់នេះអញ្ចឹងសូមបងប្អូនស្ដាប់ឲ្យថាឲ្យជិះច្បាស់លាស់ថ្ងៃនេះច្បាស់បាទថ្ងៃនេះកុំឲ្យចាប់ពេចចាប់ពេលទេថាហេតុអ្វីបានសេកកម្រួនប្រកួតដូចគ្នាមិនក៏អត់យកសេកកម្រួនឡើងនឹងឲ្យជាចំណុចតែធ្វើឲ្យឆៃសារាឡើងតែពុតឆៃសារាក៏គ្មានកៅអីដែរតែនៅខាងពូលមីនោះគឺអត់មានកៅអីអត់មានអ្នកឈ្នះអត់មានអ្នកឈ្នះឈ្នះតែអត់ទេតែមួយប្រកួតក៏អាចមិនមែនមានអ្នកឈ្នះទេលោកចន្ទថាមានតែម្នាក់តែ3អ្នកទៀតគឺចាញ់ទាំងអស់ហើយតម្រូវឲ្យកីឡាករក្នុងមួយពូលបាន2អ្នកបាទបាទទីបំផុតក៏យើងជ្រើសរើសរកឆៃសារាបាទធ្វើបានល្អជាងគេយើងអត់និយាយមុតក្លឹមខ្មៅជាមួយនឹងចាត់រដ្ឋាណាទេពួកគេធ្វើបានល្អបាទគេធ្វើបានល្អតាំងពីដើមហើយបាទអញ្ចឹងមានន័យថាយើងយកឆៃសារាមកក្នុងពូល B នេះយកមកជួបជាមួយនឹងពូល A លេខ1ពូល A គឺចាត់រដ្ឋាណាហើយហើយលេខ2ពូល B បាទបាទនេះនាំផុនបញ្ញាដាបាទគេមកជួបជាមួយនឹងមុតក្លឹមខ្មៅលេខ2ពូល A ដែរបាទបាទកន្លែងនេះខ្ញុំបានជម្រាបជូនដល់សំបងប្អូនជ្រាបច្បាស់ក្នុងចំណុចនេះបាទបាទលេខ3បាទសុខភ័យទៅបាទបាទហូហែចង់វិញបាទមុតក្លឹមខ្មៅនេះឋិតនៅក្នុងលេខ3នៅពូល B បាទនាំផុនបញ្ញាដានេះនៅក្នុងពូល B គឺលេខ2បាទបាទឯមុតក្លឹមខ្មៅរបស់យើងនេះលេខ3នៅក្នុងពូល Aបាទសូមបញ្ជាក់ឲ្យបានច្បាស់អញ្ចឹងបារីអែច័ន្ទរតនានេះគឺពូល A លេខ1តែម្ដងបាទបាទឆៃសារានេះគឺលេខ4វិញបាទតែនៅស្ថិតនៅក្នុងពូលតាមពិតកាប់ឆៃសារានៅក្នុងពូលទេការប្រកួតចុងក្រោយឆៃសារាជាមួយនឹងថៃហើយសេកកម្រួនជាមួយនឹងថៃដែរហ្នឹងការប្រកួតចុងក្រោយបើសិនជាសេកកម្រួនគេប្រួតដៃគូឲ្យសម្រាប់ទឹកទី1បាទគេនឹងបានកៅអីនៅវគ្គពាក់កណ្ដាលដៃព្រាត់បាត់ហើយបាទតែសារគេផ្ដួលដៃគូឲ្យសន្លប់ទឹកទី4តែឆៃសារាផ្ដួលដៃគូឲ្យសន្លប់ទឹកទី2បាទចំណុចហ្នឹងហើយដែលឆៃសារាបានមកដល់ពាក់កណ្ដាលដៃគាត់បាទអរគុណបាទបាទហើយនេះគឺជំរាបផងដែរថានេះគឺជាច្បាប់របស់សហព័ន្ធគុណខ្មែររបស់យើងបាទបន្តការប្រកួតទៀតរឿងកីឡាករបង្គោលក្រហមមុតក្លឹមខ្មៅច្រឡំតែអែមក្លឹមខ្មៅរហូតអាយដលអែមក្លឹមខ្មៅពីមុនអធិស្ឋានផងដែរបងប្អូនអាទឹកទី1ដែរហើយអត់ទាន់មានអីបញ្ចេញទេបាទទឹកទី1ខន្ធូសម្រាប់គូសែកអវត្តវគ្គពាក់កណ្ដាលផ្ដាច់ព្រាត់របស់ក្រុមហ៊ុនស្រាបៀលីអូរដូវកាលថ្មីនេះបាទជាចូលដល់ទឹកទី2ដែរហើយបាទអូយល្អមែនទែនក្លឹមខ្មៅបាទជាការនេះក៏សូមញាជូនដល់កងរាជអាវុធហត្ថទូតទាំងប្រទេសទស្សនាកម្សាន្តផងដែរហើយក៏សូមញាជូនដល់សម្លាញ់អ្នកចាន់លីបាទម្ចាស់ក្រាស់ឡានការ៉េ9បាទទល់មុខផ្សារតំណង12ទស្សនាកម្សាន្តនៅចុងសប្តាហ៍នេះផងដែរហើយក៏ជាហ្វេនបដាល់របស់សាននេះទូទួលបាយ័នដែរមិនទៅណាទេឲ្យតែមានការប្រកួតពិសេសគឺថាតែងតែអង្គុយចាំមើលតែម្ដងអញ្ចឹងរូបភាពទាំងស្រុងនេះញាជូនសម្លាញ់និងក្រុមការងារបងប្អូនទាំងអស់ផងដែរទឹកទី2
ក្លឹបខ្មៅគេធ្លាប់ចាញ់នាំផលនេះកាវគ្គជម្រុះបាទឥឡូវមកជួបវគ្គព្រះពាក់កដាប់ដាច់ប្រត់មិនដឹងថាយ៉ាងណាយ៉ាងណីទេឬក៏ក្លឹបខ្មៅនៅតែបន្តចាញ់ទៀតអ្វីគឺសម្រេចនៅលើសង្វៀនប្រកួតនៅក្នុងពេលនេះបាទឆ្វេងរបស់នាំផលក្លឹបខ្មៅចាប់អោបបាទពុងតែចាប់កាច់គ្នាចង្គង់ឆ្វេងក្លឹបខ្មៅលោណាស់ឆ្វេងទៀតបាទពីរចង្គង់ហើយនាំផលកំពុងតែរើខ្លួនឲ្យចេញពីបាទសំណាញ់របស់ក្លឹបខ្មៅគឺការអោបហ្នឹងហើយបាទអោបនេះសាអោបបច្ចេកទេសណាមិនចេះអោបទេមិនចេះអោបឲ្យរួចខ្លួនណាតែអោបខុសរបៀបហ្នឹងគេថាខុសបច្ចេកទេសសន្លប់ឥឡូវហ្នឹងបាទឯងឆ្វេងក្លឹបខ្មៅឯងឆ្វេងមួយទៀតឆ្វេងស្ដាំរបស់ក្លឹបខ្មៅល្អណាស់ចង្គង់ចាប់នាំផលបាទចាំមើលធ្វើឲ្យគ្នាចាំមើលធ្វើឲ្យបាននាំផលអើអត់ទេបាទពីនេះនេះល្អដូចគ្នាលើតាក្លឹមខ្មៅហ្នឹងជុំចោអត់មានទៅទេណាបាទអត់ទៅស្រុកកំណើតទេនៅខាងអូនក្លឹមខ្មៅនេះអើព្រោះមានកដាប្រាច់ប្រត់ទៅហើយអើទៅសបាយមិនកើតបាទអើពាក់កដាប្រាច់ប្រត់ដល់ប្រឹងប្រែងចាញ់បាត់ខ្សែក្រវ៉ាត់ហើយបាត់ទាំងលុយទៀតហ៎6000ណាមែនតិចណា1000ឡានមួយហ៎បាទហើយឆ្លាមមួយគ្រឿងណាឆ្លាមហើយចាយមុំកន្លះឆ្នាំឯទៅហ៎បាទនិយាយលេងសើចទេបងប្អូនបាទឥឡូវបន្តការប្រកួតទៀតអាញាកដានោះគឺតម្រូវលោកអាញាកដាធុនសភាហើយជាដិតកលាករជើងខ្លាំងជើងចាស់ដែរអាចវិញទាត់ក្រៅរបស់នាំផលពេជ្រចន្ទាលឹមខ្មៅមួយឆ្វេងស្ដាំបាទទាត់ក្រោមរបស់ក្លឹមខ្មៅចាប់ទឹកទី2អូនស្រីជាបន្តរៀតមុតក្លឹមខ្មៅនាំផលពេជ្រចន្ទាមកពីប្រទេសឡាវតាតាអ្នកណាមានសមត្ថភាពបានលេខ1ទឹកប្រាក់ចំនួន6000ដុល្លារនៅខាងមុខអមជាមួយខ្សែក្រវ៉ាត់មួយពៀនមួយរៀតតោកាប្រកួតឆ្វេងទៅបោណាំផុនស្ទូចោលបាត់កែរបស់ក្លឹមខ្មៅល្អតែកែឆ្វេងស្ទូចោលឡើងជង្គង់អ្នកមកជង្គង់ណាំផុនឡើងមកជង្គង់ក្លឹមខ្មៅឡើងមកជង្គង់ឡើងមកជង្គង់ទៀតគោះកែរបស់ណាំផុនឡើងជង្គង់របស់ក្លឹមខ្មៅឡើងមកជង្គង់ទៀតអាលោកធនសភាញេតបាទក៏សូមផ្ញើរូបភាពនេះជូនដល់កងលៀងបាទកងសុកផងដែលបានផ្ដល់នៅកន្លែងវឹកហាត់ហើយក៏គាត់បានចូលរួមជួយសង្គមផងដែរដោយសារជៀសវាងពីគ្រឿងញៀនអូនអូនដែលទៅហាត់កីឡាគឺអាចជៀសវាងពីគ្រឿងញៀនបានហើយបាទក៏សូមថ្លែងអំណរគុណយ៉ាងច្រើនដល់កងសុកបាទឡើយបន្តការប្រកួតទៀតភ្លេចប្រាប់ទីតាំងនៅក្រាំងយ៉ៃណោះបាទបាទអញ្ចឹងបងប្អូនបាទកំដាលេងអត់ប្រយោជន៍សែបគ្រឿងញៀនអត់ប្រយោជន៍ចូលទៅហាត់នៅទីតាំងបាទកងសុកអីអើយបាទមិនដែរហើយបាទមានបញ្ហាហើយលាក់ពីលើសងវៀនប្រកួតហើយកូសតកូសត1បាទបាទនេះជាច្បាប់សហព័ន្ធតែម្ដងរាប់ដល់20បាទច្បាប់សហព័ន្ធប្រសិនបើកីឡាករដែលធ្លាក់លើរិញរាប់ដល់20ហើយមិនអាចឡើងលើរិញបានកីឡាករនោះគឺចាញ់បាទបាទ10 11 1បាទនេះគឺជាច្បាប់របស់សហព័ន្ធ13 14បាទមិនឲ្យងើអូអាយ៉ា16បាទតាមមកលើរិញអូខេ18បាទសុំទសើបាទសុំទសើណាផុនពុតជាអស្ចារ្យមែនបាទសុំជំរាបបងប្អូនទស្សនិកជនបានជ្រាបថាបន្តការពួតនេះគឺជាច្បាប់របស់សហព័ន្ធបាទរាប់ដល់20បើសិនជាងើបឡើងបានទៀតនឹងអាចបន្តការប្រកួតទៀតបានបាទបន្តការប្រកួតអាយ៉ៃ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 ចង់ទៅម្ដងទៀតហ៎បាទចង់ទៅម្ដងទៀតញ៉ាណាផុនចូលឆ្វេងម្ដាយរបស់ក្លឹមបៃបាទប្រកួតយ៉ាងសុខស្រាញ់បបុតទូនេះក្រើកគោះមួយឡើងជង្គង់មួយទៀតរកក្លឹបឯងកាច់តាមបុតកាច់ពេញណាកាច់ក្លឹបមកធ្វើឲ្យដួល
អាយក៏សូមថ្លែងអំណរគុណដល់លោកហែមនរិទ្ធបាទតែងតែឧបត្ថម្ភដល់ក្លឹបទាំង3នៅខណ្ឌពោធិ៍សែនជ័យរបស់គាត់ហើយចាប់បាទទឹកទី4ទៅហើយទឹកទី4ទៅហើយហើយក៏សូមជម្រាបផងដែរបាទនៅសប្តាហ៍ក្រោយបាទយើងមានប្រកួតមិត្តភាពអន្តរជាតិ2គូបាទគឺច័ន្ទប៊ុនហឿនបាទជួបជាមួយនឹងថៃហើយនុនចំណិតនឹងជួបថៃដូចគ្នាសប្តាហ៍ក្រោយយើងអត់មានសារកវ៉ាត់ទេយើងចាំនៅវគ្គផ្ដាច់ព្រាត់នៅថ្ងៃទី8តែម្ដងបាទហើយក៏មានអមគូវគ្គផ្ដាច់ព្រាត់ដែរគឺមានមួយគូគឺកីឡាករកម្ពុជាម្ចាស់សារកវ៉ាត់លីអូបេរដូវកាចាស់បាទគឺសុកសវណ្ណបាទនៅប្រកួតជាមួយថៃលក្ខណៈមិត្តភាពអន្តរជាតិអមនឹងគូសារកវ៉ាត់វគ្គផ្ដាច់ព្រាត់បាទអរគុណច្រើនបាទបន្តការប្រកួតទៀតបាទណាំផុនកំពុងតែសម្រុកបាទតត់ជើងក្រោមក្លំបើជង្គង់ហោះអត់ដល់ក្លំខ្មៅគ្រាកចាប់ជាប់ណាំផុនឡើងជង្គង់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 រៀងខ្លួនលោកអញ្ញាកដាលោកធុនសុភាញែកតែចូលណាំផុនស្ទូចូលឡើងជង្គង់ឡើងជង្គង់ឡើងជង្គង់ក្លំខ្មៅឡើងជង្គង់យ៉ាងម៉េចទៅហើយគោះកែងទឹកគ្រាទៅវិញមកជាប់ពួររិញលោកអញ្ញាកដាញែកបាទណាំផុនងើបពីសន្លប់វិញហាក់ដូចជាសើអាយ៉ាដើរចូលក្លឹបខ្មៅថយបែកជើងមកក្លឹបខ្មៅឡើងជង្គង់ក្លឹបខ្មៅឡើងជង្គង់អាយ៉ាឆ្វេងរបស់ណាំផុនឡើងជង្គង់ឆ្វេងស្ដាំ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 បាទគូនេះខ្ញុំជឿជាក់ថាអង្គចៅក្រមទាំង5រូបដែលឲ្យបន្ទុយ៉ាងសក្រិតបំផុតកំពុងតែចាប់យើងនៅក្នុងការតាមដានហើយបាទប្រកួតឲ្យតែយ៉ាងហ្នឹង3គូគឺលោកចៅក្រមទាំង5រូបវិញហើយបាទមានដូចជាលោកមីរតនាលោកខឹមសុជាតិលោកម៉ាក់សខនលោកវ៉ែនសបាននិងលោកពេជ្រសបានផងដែរតាឡាបន្តការប្រកួតទៀតចាប់កាច់គ្រៀងឡើងជង្គង់ទៅជង្គង់មកណាប៉ុននេះខ្ញុំអត់ថាអធិប្បាយមិនចង់ទាល់ទេលោកធុនសុភាញ៉ែកក្លាកោបាទវេលានេះនេះថានេះអោបនេះច្រើនលេងជង្គង់បាទបាក់កែងមួយរបស់ក្លឹមខ្មៅឡើងជង្គង់របស់ណាប៉ុនផ្ទាស់ជើងជាប់ក្លឹមខ្មៅឡើងជង្គង់បានមួយមួយចូលបាត់ហើយណាប៉ុនបាយហើយណាប៉ុនបាយហើយណាប៉ុនបាយហើយតត់ជើងក្រាបតត់ជើងក្រាបរបស់ក្លឹមក៏តត់ជើងក្រាបហើយហើយត្រូវឲ្យណាប៉ុនដល់អត់អីទេក្លឹមខ្មៅថយថយយកឡើងវាយបុកជង្កែងមុខក្បាលហើយណាប៉ុនចូលទៀតបត់កែងកែងនឹងដៃនៅដល់ជើងឆ្វេងស្ដាំឆ្វេងស្ដាំរបស់ណាប៉ុនអីហើយឡើងជង្គង់របស់ក្លឹមខ្មៅឡើងជង្គង់ក្លឹមខ្មៅឡើងជង្គង់លោកអញ្ញាក្ដាញែកទឹកទី4ឥឡូវនេះណាំផុលពេជ្រចន្ទានគឺថាបែកចិញ្ចើមខាងស្ដាំបាត់ហើយហើយចូលកែងរបស់ក្លឹមខ្មៅយ៉ាមើលមើលបាទនាំមកជូនដោយស្រាបៀលីអូស្រាបៀលីអូចែកពីបរីយដែលអ្នកចង់បានតាត់ស្ដាំរបស់ពេជ្រចន្ទាណាំផុលបាទតាត់ក្រោមណាំផុលបាទតាត់ហើយដួលខ្លួនឯងអាបន្តការប្រកួតទៀតអេតាត់ស្ដាំរបស់ណាំផុលតាត់ក្រោមណាំផុលឆ្វេងម្ដាយរបស់ក្លឹមខ្មៅចង្គង់ឆ្វេងចង្គង់ស្ដាំចាប់ចង្គង់បាទអញ្ញាកដាបំបែកបាទសម្រាប់គូនេះគឺថាកក្រើកតែម្ដងវគ្គពាក់កណ្ដាលប្រាច់ប្រាត់ហើយមិនសវ៉ាត់ម៉េចបាទទឹកប្រាក់ $6,000 ដុល្លារនិងខ្សែក្រវ៉ាត់បូកនឹងពៀនហើយនឹងកិច្ចយុទ្ធទៀតមិនធម្មតាទេអញ្ចឹងត្រូវតែស្រែកឃ្លានជ័យចំណេះរៀងរៀងខ្លួនទាំងឡាវទាំងកម្ពុជាយើងបាទតតក្រោម2-3ជើងរបស់ក្លឹមខ្មៅអឺរបស់ណាំផុលតែអត់បញ្ហាទេក្លឹមខ្មៅកែងនៅតែបុកកែងជង្គង់ឆ្វេងជង្គង់ស្ដាំរបស់ក្លឹមខ្មៅបាទកាន់តែជក់ចិត្តដិតអារម្មណ៍ហើយសម្រាប់ទឹកទី5នេះបាទល្អមើលតាំងពីទឹកទី2មកម្លេះបាទបន្តការប្រកួតទៀតឆ្វេងម្ដាយគិតផុតទាត់ក្រោមរបស់ក្លឹមខ្មៅបាទណាំផុលនៅតែព្យាយាមដើរចូលបាទចាំមើលមើលទាត់មកជើងឆ្វេងរបស់ក្លឹមខ្មៅបាទបាទណាំផុលរៀងអស់ដែរមួយមួយ slowly ទាត់ក្រោមដូចគ្នាឆ្វេងកែងអូយល្អមែនតើក្លឹមខ្មៅ
បតាណាំផលឃុំជាប់ទាត់ឆ្វេងមកជើងកចាំងកលរបស់ក្លឹមកម៉ៅកែងក្លឹមកម៉ៅអូយបាណាំផលលៀងសបោយកម្លាំងហើយទឹកទី5ពេលវេលានៅសល់មួយនាទីទៀតរៀងអងអស់ដូចគ្នាទាត់ក្រោមរបស់ណាំផលចង្គង់ឆ្វេងក្លឹមកម៉ៅទាត់ក្រោមក្លឹមម៉ៅកណ្ដាប់ដៃស្នាមរបស់ណាំផល2ដៃបាទអញ្ញាកដាបបាយលោកទុនសុភាបាទគូក្រោយរត់ទៅលោមើលទៀតណាំផលទាត់ក្រោមទាត់ក្រោមអត់ដួលទេក្លឹមខ្មៅកែងកណ្ដាប់ដៃសងអូយបាទសងទៅសងមកបាទអត្ថាធិប្បាយអត់តាន់ទេពួរលះលហួនដូចគ្នាឥឡូវស្លូលីហើយដកក្លៀបានមួយដៃឆ្វេងនេះក្រុមកម៉ៅចិត្តចាប់ទឹកហើយបាទបន្តការប្រកួតទៀតបាទលោកតារាក៏ស្អកកហើយក៏បោះដៃឲ្យហើយអេប្រកួតឲ្យតាយ៉ាងយ៉ាងហ្នឹងវិធីកោ2ណាស់ហ្នឹងគេស្លាប់ហើយដៃមិនដែរអត់អីទេចាប់ទឹកទី5ហើយបង្គោលក្រមឬបង្គោលខៀវខៀវឬក៏ក្រហមបង្គោលក្រហមកីឡាករកម្ពុជាបុកក្រុមខ្មៅនេះកីឡាករឡាវដោយពិនទុ